បាទជាសុខមីបងប្អូនអំពមីចាទាំងអស់គ្នាថ្ងៃនេះសកម្មភាពក្រុមជាងជាងមកបន្តកាងារនៅលើផ្ទះបងរិទ្ធរៀមទៀតថ្ងៃនេះបាទថ្ងៃនេះនឹកសម្រាប់ថាប៉ាត់ជាហើយបងប្អូនអំពមីនៅសានៅសល់តែបាំងជាងជាងហើយនឹងធ្វើជីតើហើយនឹងដាក់ជីពួចហើយនឹងរៀបក្រាលក្តារតាមគេមគេមឲ្យពេញស្អាតបងប្អូនអំពមីណាអញ្ចឹងអរគុណបងប្អូនអំពមីដែលត្រីតទស្សនាថ្ងៃនេះទៅរួចមិនរួចថ្ងៃនេះនៅសល់តែរៀនក្រោយទេបងប្អូនអំពមីក្នុង Tinder ញ៉ាំអីដេកណែមចាំទស្សនាក្រុមជាងជាងបន្តកាលនិយាយទេបងប្អូនអំពមីRock, rock, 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 rock,
បាយគុយត្រូវទៀតណាអេណាក់មកទៅយើងចាំឲ្យហើយអីវាយម៉ាត់មកលើចាប់ត្រង់ទៅមួយប្លោះខ្ញុំចូលមិនណាស់ទេបាយអូយតែចូលវាយដេកទៅហើយគាត់ទេទេទៅឡានរបស់ឡានហ៊ឹមទៅទៅទៅនេះវាយว่าใส่พอยงอดนะถ้าไม่รีคูลไงเนี่ยต้องเล่นเข้านิดต้องใส่นานเหลือกูใส่ไม่ต้องเล่นเข้านิดត្រង់នេះពុកមិលមែនពុកមិលធម្មតាតែតាមទួមទួពុកមិលទៅជួពុកមិលទៅI'm going to call for you.
វាយអង្គុយអង្កើតទីវាយវាយចូលវាយកើតមិនថាមិនអង្គុយទេវាយតែគូលដល់ឡើងអង្គុយទឹកល្បាច់ចុះទៅវាយមកកាត់នេះត្រួយនេះស្មើនេះយ៉ាត់I'm not going to do that.
ឆ្នាំ11
មិនខានទេកាន់លេខខ្លាចកោម្ដងណាចង់តិចតាអមស្វាយឈើទៅyou
ไปไปติดได้ผมนอนนั่นนี่มีตึกไหมเลวิซาใส่ซะเองไม่ได้ตึกมันมีตึกอะไรเชื่อต่อเป็นเมตาดีดิโอ้ตึกจริงครับเดียวสำหรับเมตาตึงมีตึกยากเปลี่ยนมือมาตาบุ้งอาจจะชิลังปีช่วยអាចជិះច្រាំវិញក៏ខំទីស្ដាប់អឺអឺយ៉ាងណាThank you.
Vậy á? Ừ, thử mục.
Pro,
យមកមើលជឿខ្ញុំនោះបាទអានេះជឿមួយដល់ជឿមួយក្រិន100ហ្នឹងអត់មកតែតែក្រិនប៉ុណ្ណាក៏នៅទំនុកដែរបាត់ជឿយើងដើរដីរកតែទៅមុខទេអរគុណដល់ជំនួយចិត្តបាទ
ចនេះបាទត្រូវជាថាខ្ញុំនិយាយទៅនិយាយខ្ញុំទៅត្រូវគ្នាលឺខ្លាំងពេកហ្នឹងណាក់មានទឹកកម្លាំងមានទឹកយេវិញបាយតោះទៀតកំតលីយើមុំនោះចាយលើអីចាច់ចាច់ទេអឺវាបោះទៅសាប់ទៅអីអីមុំមួយអត់ទៅបោះเอาหน้าตัวเราลูกเขาลูกอะไรลูกอะไรลูกปัดตัวเดี๋ยวปัดให้ดีเดี๋ยวปัดให้ดีเดี๋ยวปัดให้ดี
Thank you.
Tak dia burung main. Thank you.
ហ្នឹងនេះ6ទៅដាក់ពុយទៅលើតើលើតើអូនទៅលអ
นี่เนี่ยเนี่ยThank you.
ទៅយមរៃទៅហ្នឹងយមកាលេអើយអូមានចិត្តឡេThank you.
Thank you.
Thank you.
Ừ, phân hủy.
4 mét 2 tắc 4 hồn Thank you.
ត្រូវអញ្ចឹងអូបាទបាទមើលដាក់មើលកុំណាយកតោលេងមកមើលណាគិតពីងលាក់រោបានក្លត់ខ្លួនBye.
ៀងតាលៀងអ៊ុយតាតាកោះមីមីនេះអូយ៉ាអត់ទេហើយតាកោះមីវាទៅពេលនេះទៅก็สกลปีเมตรเปิลหดบ่ยังแค่ได้จะนําปีเมตรเปิลหดปนเมตรเปิลหดอาลิมาเออตัวสบรอยติดเมื่อกี้ถ้าเตาหอยนะเบลอบลอเอ้ย
ងារនេះផងព្រោះត្រង់មានទឹកវាផងទឹកវាផងប្រមាណបើអត់ទៀតតែក្រានសល់ប្រមាណហ ហើយគូប្រឹកមិញThank you.
Thank you.
បាទយេស៊ូវបងប្អូនបងប្អូនអំពុំមិញយាយតាដែលតាមដានទស្សនាវីដេអូវគ្គធ្វើផ្ទះបាទកុំជាងធ្វើផ្ទះពូរៀមដែលកបហៅបងប្អូនផ្ទោះបងប្អូនផ្ទោះបាទអញ្ចឹងហើយវីដេអូនេះគឺបញ្ចប់ចំណែកបងប្អូនអំពុំមិញដែលការធ្វើផ្ទះបងរៀមចប់នៅថ្ងៃនេះអញហើយនៅថ្ងៃនេះបងប្អូនអំពុំមិញអញ្ចឹងក្រោយក្បាត់បាំងជាការស្រាច់ជ្រាបរលញរំដល់រួចបញ្ចប់បងប្អូនអំពុំមិញបាទដូចជាប្រកាន់ដៃក៏ធ្វើរួចចដើក្រោយក៏ធ្វើរួចទ្វារក្រោយក៏ធ្វើរួចបច្ចិជនក្រោយក៏បាំងបានជុំវិញជ្រួចជាសាច់មកពួកនោះពុំមានបាទនេះផត់ទៅជូនពួកមកពួកនោះមានបានឃើញលទ្ធភាពជុំវិញទៀតញ៉ាំទៅទឹកក៏ស្រស់ស្អាតខ្លាំងណាស់មកពួកនោះពុំមានបាទតាអញបើតែដៃខាងមុខតែទៀះខាងមុខបាត់ម៉ែពុនពុំយ៉ារៀនខាងមុខប្រហែលធ្វើរួចជាស្រេចដូចជាពងអួចដូចទ្វានេះរំទៅក៏ដាក់រួចមកចប់ហើយចំណើមុខចំណើមុខនឹងប្រកាន់ដៃប្រកាន់ដៃគឺដាក់2ស្រេចដាក់ទាំង2ស្រេចប្រកាន់ដៃខាងស្ដាំមួយខាងឆ្វេងមួយបាត់ម៉ែពុនពុំខាងលើប្រតែអត់ទាន់បានបោះទេមិនខ្ញុំមិនដឹងថាចាស់ក៏អត់ទាន់បានបោះចឹងខ្ញុំមិនទាន់ឆាត់ចែកជូនតែការធ្វើរួចនៅតែវគ្គគល់ផ្ទះអោយទេមិនខ្ញុំមិនដែរអត់ទាន់បានគល់អោយចឹងទៅដល់វគ្គគល់ផ្ទះខ្ញុំពុំមានបានតាមទស្សនាវគ្គក្រោយបន្តទៀតនេះគឺតែដៃរៀនខាងក្រោយរៀនបាយមិនខ្ញុំមិនឯរំអោមកទៅធ្វើរួចសាច់មើលកន្លែងណាក៏មិនទាស់ភ្នែកនេះគឺតូតូទៀះធំបាទមិនខ្ញុំពុំមានតូទៀះធំមើលទៅក៏ធំទលំទលាយជាការស្រេចនេះរំទៅទៀះធ្វើគម្រោងវាយពុករលអស់មិនឃើញស្អាតមិនខ្ញុំពុំមានបាទនេះគឺ
កង្អួចបាទកង្អួចក៏មាន3នេះកង្អួចទី1កង្អួចទី1ក៏មកជាប់ចិត្តនឹងធ្វើចូលចោះទៅរៀនបាយបាទក្នុងមីងបាទកង្អួចទី2គឺនៅចិត្តជំហាញទៅខាងមុខបាទនេះគឺកង្អួចទី2មួយទី3អូទី3គឺតូចំមុខផ្ទះម៉ែបងប្អូនមីងនេះគឺធ្វើរួចស្រេចតែបានទល់ម៉ែបងប្អូនមីងបើទល់ទៅខ្លួនទៅខាងក្រៅគឺស្លាប់ច្រិញឆ្លល់អាចបក់ចូលទៅវិញទៅមកម៉ែបងប្អូនមីងបាទអញ្ចឹងបើអូនេះមានទៀតនេះមានតែប៉ុនេះទេម៉ែបងប្អូនមីងនិយាយតាទាំងអស់នេះស្រាប់ការតាមដានទស្សនាបើអូវគ្គមួយនេះតពីដើមរហូតមកដល់ចប់ចឹងខ្ញុំសូមជូនពរពុកម៉ែបងប្អូនអូនភូមិញាតិតាទាំងអស់គ្នាដែលតាមបានទស្សនាវីដេអូមួយនេះសូមជូនពរពុកម៉ែបងប្អូនអូនភូមិញាតិតាឲ្យសុខសប្បាយសុខភាពល្អនៅក្នុងក្រុមគ្រួសារលើទីកន្លែងណាមានញាតិមិត្តស្រឡាញ់រាប់អានច្រៀងរហូតបើតើទីក្រុមជាខ្ញុំនិយាយពាក្យពេចន៍ត្រង់ណាដែលមិនសមរម្យពាក្យស្ទើស្ដីកន្លែងណាដែលមិនគួរបីខ្ញុំសូមអភ័យទោសពីសាកលោកពុកអ្នកម្ដាយអូនភូមិញាតិតាផងចឹងអរគុណទីពុកម៉ែបងប្អូនអូនភូមិញាតិតាសម្រាប់ចាំបានទស្សនាវីដេអូវីដេអូផ្ទះបាទ